ទីមួយទៀតខ្ញុំសូមរំលឹកថាក្នុងនាមយើងជាគ្រួសារជាប្រិយពុនសូមធ្វើការអប់រំប្រពន្ធរបស់យើងទាក់ទងនឹងបញ្ហាសម្លៀកបំពាក់បាទយើងឃើញថាគ្រោះថ្នាក់ណាស់អ្នកខ្លះគាត់ពាក់អាវលេខ10ឬ12គាត់ទៅទិញលេខ9ហើយគាត់ថាជាអៀនអីមិនជាអៀនបើយើងទិញអាយុអៀនទៅលេខ9ញ៉ាំទៅលេខ9យើងទិញអាត្រូវតើបងញ៉ាំចឹងកន្លែងហ្នឹងសូមឲ្យពួកមួយស្ដាំជាប្តីយើងត្រូវមើលកន្លែងនេះណែនាំគាត់ណាព្រោះលិនយើងជឿថាប្រពន្ធដែលតុបតែងខ្លួនឲ្យស្អាតដើម្បីប្តីរបស់គាត់ចុះបើសិនជាប្តីរបស់គាត់មិនព្រមទេរឿងអីដែលគាត់ត្រូវធ្វើគេក៏អស់ញ៉ាំចឹងអានឹងឲ្យជាមូលហេតុដែលវាថ្នាក់កាលាឬផ្សេងផ្សេងវាកាលាត្រូវណាស់យើងដែរលឺនេះពីមុនតក់យើងបីយើងចំណាស់មុនគាត់ថាមិនដែរជួបបញ្ហាចាប់មនុស្សទៅអានេះមើលអានេះអានេះដោយសារព្រោះរបស់គាត់ទៅបាត់ជាស្អាតឃើញយើងសរសើរព្រោះវាត្រូវមានសិផាត់ដល់ឥឡូវវាមានចឹងណាឃើញហើយឃើញអស់អស់វាទៅជាថាស្លៀកពាក់ក៏ប៉ុន្តែហាក់បីដូចយកឲ្យសម្លៀកពាក់បាទអញ្ចឹងប្រតិចឹងឡើងនឹងសូមឲ្យពុំមួយស្លាមគឺជាប្តីនេះគឺត្រូវមានការអប់រំប្រពន្ធរបស់យើងរៀនខ្លួនតែតើចំណុចមួយទៀតគឺបញ្ហាពាក់រឿងពាក់ព័ន្ធនឹងគ្រឿងអលង្ការបាទគ្រឿងអលង្ការស្ត្រីភេទនេះពេលខ្លះគឺពាក់ដើម្បីក៏សំដែងការអួតក្អេងក្អាងដល់គ្នាដែលវាខុសពីសិផាត់របស់ស្លាមឃើញទេមួយស្លាមគាត់ជាអ្នកមានអូដល់ចឹងទៅអល្ហមទូឡាក៏នាមដល់អល្ឡោះឲ្យគាត់តែបើសិនជាគាត់ប្រើលើប្រខុសគាត់បានប្រកាន់ចាក់មកលើគាត់បាទហើយនឹងយើងនិយាយតពីគាត់ក៏ខ្សឹបប្រាប់គ្នាគាត់ទេណាបាទគាត់ថាអ្នកខ្លះអត់មែនអាមាសពិតទេហើយបង្ហាញគេដែរអានេះខុសបើកុហកគេមួយហើយហើយដល់រពាក់ទៅវាទៅជារឿងមួយថាទៅចូលអាកុហកខ្លួនឯងផងហើយភ័យបារម្ភខ្លាចលើគេសួរហ្នឹងពិតមិនពិតមិនដឹងឆ្លើយយ៉ាងម៉េចមានឆ្លើយដល់កុហកបាទចឹងកន្លែងនេះគឺជាកុហកតទីដល់ទេណាចឹងកន្លែងនេះសូមថាអើបងថាមានទូពាក់ទូមានធំពាក់ធំទៅលំអដើម្បីសម្រាប់ប្តីបងខ្លួនឯងគុំដើម្បីអ្នកដតីមើលមកអឡោះធំណាស់អានេះទូចណាស់អានោះទូចណាស់អីអានោះវាជាបញ្ហាមួយបាទវាជាបញ្ហាមួយតែបើសិនជាវាមានពិតប្រកបសូមកុំភ្លេចថាកតបកិច្ចរបស់យើងបើដល់ចំនួនវាចេញសកម្មគេចេញសកម្មផងដើម្បីឲ្យរួចចំណុចមួយទៀតដែលចំណុចចុងក្រោយខ្ញុំសូមចូលរួមដើម្បីឲ្យពួកមួយស្លាមក្នុងនាមជាប្តីនេះគឺរំលឹកត្រង់ថាសង្គម Facebook ពេលបច្ចុប្បន្នបាទសូមកុំដាក់រូបប្រពន្ធចូលអីអត់ត្រូវទេសាសនាស្លាមតែអត់ត្រូវទេការសុភមង្គលរបស់អ្នកនៅក្នុងក្រុមគ្រួសារសុភមង្គលចាស់ប៉ុន្តែលយោទៅដាក់នឹងឧលមាឆ្លើយថាអ្វីដែលជាទិសដៅរបស់អ្នកទី1អ្នកចង់ទីធ្វើញេស្លាមគឺត្រូវការហ៊ីយ៉ាប្រកាសបិទបាទបាទប៉ុន្តែអ្វីដែលអកុសលដែលយើងស្លាប់ឃើញណាវាចម្លែករូបគេយកទៅដាក់ហើយហើយគេយកស្អីមកដាក់បិទមកយកអីតែមិនមកឃើញមុខបាទហើយបើអត់សេរីភាពនឹងដាក់ធ្វើស្អីដល់មានចឹងបាច់ដាក់បណ្ដោយទៅអត់វាអត់ត្រូវត្រូវមកអត់ត្រូវទីដាក់ពួកយើងហើយចំណុចនេះវាផ្ដើមចេញពីចំណុចនេះវេទនាកាលាស្អីហ៎ឥឡូវឧទាហរណ៍ថាយើងគ្រាន់តែយើងអង្គុយជាមួយនឹងបរិយ័តដែលមិនមែនជាគ្រួសាររបស់ខ្លួនគេសម្លឹងមើលតែម្ដងពីរដងយើងប្រកាសជាមានបញ្ហាខ្លាំងឯងស្លាប់ហាមហើយជាប់តម្រាមអានេះមួយឆ្នាំទុនមួយឆ្នាំយើងដាក់រហូតហើយដាក់រហូតហើយវាមិនឃើញហើយវាមើលអីដាក់ស្អីមកផ្សេងផ្សេងមកវេទនាកាលាចឹងតឡៃនេះប្រសិនបើយើងក្នុងនាមយើងជាប្តីជាអ្នកអាណាព្យាបាលប្រសិនបើយើងមិនទប់ស្កាត់បញ្ហានេះទេដល់ទៅពេលមានបញ្ហាកើតឡើងយើងទប់អីលេចចប់ហើយកន្លែងនេះវាបាក់ទៅបាក់ទៅបាក់មែនទេបាទណាស្ទើរគាត់ថាគាត់សុំឲ្យដាក់ហ្នឹងដើម្បីឲ្យដឹងដល់ប្រហ្នឹងគាត់មានប្រពន្ធហើយអញ្ចឹងអត់បដិសេធទេយើងយល់ហ្នឹងប៉ុន្តែសុខាភេទនៈហ្នឹងវាធំយ៉ាងណានេះជាហេតុផលរបស់បរិយ័តណាប៉ុន្តែភ្លេចគិតថាជាអ្នកដែលផ្សេងចូលឬក៏សម្លឹងរាល់ថ្ងៃណា
គាត់ថាវាប្រើចេញបុរសិនយើងស្មោះត្រង់ជាមួយគ្នាមិនបាច់ត្រាំទេខ្ញុំត្រាំតែចេះកន្លែងនេះគឺដោយសារឃើញឧលមាគាត់លើកឡើងថាគឺថ្នាក់ពុនដែលនិយាយកាលឡើងហើយយើងទទួលទួលប្រកាសមែនណាទួលប្រកាសថាវាជាហេតុណាឥឡូវនេះមិនបានទៅរឿង Facebook ឬ Status ខ្ញុំសុំការប្រសាបន្តិចឥឡូវនេះវាមានប្រព័ន្ធមួយទៀត TikTok ខ្ញុំនៅតាមបានដែរគឺបញ្ហាគឺយុវជនឥស្លាមយើងឥឡូវបបាថាគាត់ដាក់ចម្រៀងគាត់នៅរាំតាមធ្វើកាយវិការតាមរបៀបហ្នឹងណារត់តែប្រកាន់នៅគ្រោះថ្នាក់កាន់នៅគ្រោះថ្នាក់ Facebook នេះគាត់នៅឃើញរូបថតលក្ខណៈរូបថតហ្នឹងណាបាទនោះឃើញរូបរាងសម្ដែងចេញមកហ្មងកាន់ធ្ងន់បាទនិយាយទៅបង្ការរបស់គ្នាដែរចេញសាសនាបង្ការកាត់ឡើងហ្នឹងទៅបាទនេះគឺជាការរំលឹកខ្លួនខ្ញុំក៏ដូចជាពួកមួយដែលសារយើងឃើញថាសង្គមរបស់យើងដែលស្អាតស្អំដែលល្អហើយយើងជួយគ្នាការពារដើម្បីឲ្យសង្គមយើងវាល្អវានៅតែជារក្សាតម្លៃរបស់យើងណាបាទអានេះគឺយើងត្រូវតែចូលរួមទាំងគ្នាចំពោះបញ្ហានេះហើយកុំទុកភារកិច្ចនេះថ្នាក់ដឹកនាំម្នាក់អត់ណាទុកបានទេបាទវាតោះតែយើងរៀននេះខ្លួនព្រោះវាជាយើងជាកោសកាមួយតូចតូចទៅផ្សំអញ្ចឹងបើសិននេះកោសកាមួយតូចតូចយើងវាល្អទាំងអស់គ្នានឹងកុំនឹងវាល្អបាទមានអីដែលត្រូវបាក់អញ្ចឹងតែបើសិននេះយើងបណ្ដែតបណ្ដោយគឺប្រកាសជាយើងបញ្ហាហើយបញ្ហាធំទៅធំទៅហើយហើយដល់បញ្ហាធំទៅនឹងវាធ្វើឲ្យសង្គមរបស់យើងនឹងមិនបានស្អីសោះទេណាស្អោះស្រាលអត់ជាទេណាដូចជាអញនិយាយជាគ្លីថាតាមរយៈរូបភាពទាំងអស់នេះតកតកខ្លះមិនមិនខ្លះគាត់ថាមិនដែរជួបទេកាលពីសម័យខ្ញុំបាទឥឡូវនេះពេលខ្លះកូនទៅរៀនទៅធ្វើការម្នាក់ឯងមកវិញពីរមកមួយទៀតខ្លះមិនត្រឹមតែពីរទេមកវិញបីបានចៅមកទៀតដោយសារវារូបភាពទាំងអស់នេះឯងបាទអញ្ចឹងតម្លៃរបស់មនុស្សយើងគឺតម្លៃនៅពេលណាដែលយើងអនុវត្តតាមច្បាប់តាមលក្ខណៈរបស់ច្បាប់អាហ្នឹងគឺយើងមានតម្លៃហើយម្នាក់ម្នាក់កាលណាប្រព្រឹត្តខុសអញ្ចឹងគឺមានវិបរិយសារីហើយចំណ៣ការពីអវិបរិយសារីនេះកើតឡើងយើងត្រូវតែមើលទៅលើលក្ខណៈច្បាប់នៃការនៃការការពារដើម្បីជៀសវាងនឹងការជ្រុលខ្លួនហួសទៅហើយហើយមានពេលកែមកវិញទេហើយព្រោះកតញ្ញូនេះវាមានតម្លៃណាព្រោះមនុស្សនេះគេប្រយ័ត្នណារឿងកតញ្ញូអ្នកខ្លះសុខចិត្តគេហៅថាមិនមានអីមិនមានអីហូបចុះប៉ុន្តែកតញ្ញូគេនៅមានតម្លៃព្រោះគេត្រូវការរក្សាហើយតម្លៃរបស់កតញ្ញូរបស់គុលម្នាក់វាតម្លៃពូជពងតមូលណាពូជពងតមូលគេទាមទារឲ្យយើងជាអាណាព្យាបាលដែលជាប្តីចំពោះប្រពន្ធរបស់យើងគឺយើងត្រូវធ្វើការប្រុងប្រយ័ត្នចំពោះបញ្ហានេះបាទពិតមែនតែលំបាកប៉ុន្តែកុំបោះបង់ការលំបាកនេះអីព្រោះកាលណាយើងបោះបង់ការលំបាកនេះវាកាន់តែលំបាកវាកាន់តែលំបាកតែទៀតបាទ